ចាប់បានហើយជនសង្ស័យបើកឡានបោក ُن គោបាចារាចរគឺជាអ្នកគោបាក្រុងស្វាយរៀងជាមួយគ្នាខេត្តស្វាយរៀងមានករណីគ្រោះថ្នាក់ចរាចរណ៍ដល់រុនផតមួយបានកើតឡើងខណៈលោកនីរងផ្នែកសំណាក់ធ្នប់នគបាចារាចរនៃអធិការដ្ឋាននោះបាក្រុងស្វាយរៀងម្នាក់កំពុងឈោមើសម្ដាប់ធ្នប់នៅលើចិញ្ចឹមផ្លូវជាតិលេខ1ស្រាប់តែត្រូវរົດយន្តមួយគ្រឿងម៉ាកព្រោះពណ៌ស្បោ យ៉ាងពេញទំហឹងបណ្ដាលឲ្យលោកនីយរងផ្នែកសន្តិសុខចរាចរណ៍រូបនោះរងរបួសធ្ងន់ធ្ងរបាក់ឆ្អឹងជំនីបាក់ដងកំបិតបាក់ដៃមួយខាងដាច់ចង្គង់ទាំងសងខាងបាក់ត�ဲមនឹងពោះក្បាលធូនធ្ងរសន្លប់នៅនឹងកន្លែងគូអោយសង្វេក ករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងការពីវេលាមោង6:10នាទីព្រឹកថ្ងៃទី30ខែឆ្នាំ2023នៅខាងក角ផ្លូវប umbai 4លឺចិញ្ចាចផ្លូវជាតិលេខ1ត្រង់ចំណុចខាងមុខហាងលក់ម៉ូតូស្ថិតនៅភូមិបាក់រនាស់សង្កាត់សំរោងក្រុងស្វាយរៀងសមត្ថកិច្ចដាក់ការសង្ស័យថាជនបង្កមានចេតនា តាមប្រពន្ធសមតិកិច្ចបានបង្ហើបឲ្យដឹងថាមុនពេលកើតហេតុមហាជនបានឃើញជនរងគ្រោះគឺលោកអនុសេនីឯកនាងសូខនរានីរងផ្នែកសម្ដាប់ធ្នាប់ចរាចរណ៍នៃអាកិកាលឋាននោះបាក្រុមស្វាយរៀងបានឈរមើលសម្ដាប់ធ្នាប់នៅលើចិញ្ចើមផ្លូវជាតិលេខ1ត្រង់ចំណុចខាងកើតកែងផ្លូវប umbai ជា4ខាងមុខហាងលក់ម៉ូតូបែមុខមកខាងលិចឈៀងខាងតបូងមួយសន្ទុះក្រោយមកគេឃើញមានរថយន្តមួយគ្រឿងម៉ាកគ្រោះពណ៌សបែកពីទីខាងលិចទៅកើតយ៉ាងលឿនលុះទៅផុតផ្លូវ ប្រមាណ100ម៉ែត្រចំណុចខាងមុខយានដ្ឋានជុសជុលរົດយន្តស្រាប់ចាប់ហ្វ្រាំងបងអង្គលបឿនរួចបត់មកក្រឡွေវិញបើកពីទីខាងកើតមកលេចยางលឿនសំដៅមកបូគុនរោងគ្រោះពេញទំហឹងប៉ាងហោះទៅលើខ្ទៀចម្ងាយជាង10ម៉ែត្រផ្្លាក់មកលើថ្ណសន្លប់ឆឹងតែម្ដងសំនាងល្អរົດយន្តមួយគ្រឿងមកពីលិចមិនបានគេបើកគេវិញមិនដឹងยานានោះទេ ចំណែករថយន្តបង្គោលបានបន្តែមលបឿនយ៉ាងលឿនបើកសម្ដៅមកចូលក្នុងក្រុងស្វាយរៀងបាត់គណៈនោះសមត្ថកិច្ចដែលឈើងនៅកន្លែងកាត់ហេតនោះបានចិញ្ចម៉ូតូពីរគ្រឿងដេញតាមរថយន្តបង្គោលរហូតមកដល់រងវងមូនីក្រេតខាងមុខសាលាដំបងខេត្តកောបាត់ដានទៅចំណែកជន់រោងគ្រោះត្រូវសមត្ថកិច្ចហៅរថយន្តសារមកឯនៃមន្តីពេទខេត្តស្វាយរៀងបញ្ជូនទៅមន្តីពេទកាម៉េត្រីគីនីភ្នំពេញដើម្បីសងគ្រោះសំណាងល្អនៅកន្លែងកាត់ហេតមានដាក់កាមេរ៉ាសុវត្ថិភាពបានឃើញผ่นភាករថ តែមឺមិនឃើញស្លាកលេខកប៉ុន្តែសមត្ថកិច្ចបានដាក់កម្លាំងស្ទាក់គ្រប់ផ្លូវក្នុងក្រៅក្រុងស្វាយរៀងរហូតដល់ម៉ោង6យប់ថ្ងៃដល់ដែលទៅប្រកឃើញរថយន្តបង្កមាក់ព្រោះពណ៌ស្ទាក់ស្លាកលេខខ្ញុំពេញពីព55841យោគទៅលាក់ទុកនៅក្នុងផ្ទះមួយក្នុងភូមិរោងបន្លែសង្កាត់ស្វាយរៀងបានឆែកឆេរក្នុងរថយន្តបានឃើញកាត់ក្រីរថយន្តនិងអតកសញ្ញានបណ្ណាចម្លងមួយសន្លឹកទៅប្រសើរជ្រៀវរហូតចាប់ខ្លួនជនសង្ស័យបាន តាមប្រពភបន្តថាជនសង្ស័យឈ្មោះប្រាក់អែមសារាវុ អាចុង២9ឆ្នាំជាមន្ត្រីនោបាលផ្នែកអន្តរការគមនៃអាធិការឋានបាក្រុងស្វាយរៀងដែលមានទីលំនៅភូមិរោងបន្លែសង្កាត់ស្វាយរៀងក្រុងស្វាយរៀងជាកូនមន្ត្រីកុជជន់សងសាយត្រូវសមាជិកចាប់ខ្លួនបាននៅវេលាម៉ោង8:10នាទីយប់បើតាមសេចក្តីរបស់ជន់សងសាយបាននិយាយថាមិនមែនមានចេតនាបោកគុនរោងគ្រូដោយការសងសាយពីសមាជិកនោះទេគឺមកពីមួយដេកងោកមួយភាំងទៅបង្កគ្រូឋានបែបនេះ ដោយជនបង្កោបានបើករົດយន្តទៅលេងនៅខេតសៀមរាបកាលពីថ្ងៃសុក្រទី27 25ដុល្លារដល់ថ្ងៃអាទិត្យទី29ដុល្លារឆ្នាំ2023វេលាម៉ោង5មួយយប់ទៅត្រឡប់មកវិញរົດយន្តមិនស្រួលខូចលុះព្រឹកឡើងថ្ងៃចន្ទទី30ដុល្លារយកឡានទៅធ្វើជុសជុលទៅដល់យានដ្ឋានជុសជុលមើលទៅមិនឃើញជាងបើកទ្វារក៏បើករົດយន្តត្រឡប់មកផ្ទះវិញស្រាប់តែងឹតមុខទៅប្រេកចង្កូតទៅបោះជនរងគ្រោះតែម្ដង ទោះបីយ៉ាងណាក៏ដោយសមត្ថកិច្ចនៅតែដាក់ការសង្ស័យថាមានចេតនាដូចនេះសមត្ថកិច្ចកំពុងធ្វើការសាកសួរជនសង្ស័យឆ្លើយថាខ្លួនងត់មុខមួយដេកក៏ប៉ុន្តែបើតាមការស្រាវជ្រាវថំចំណុចទី1មើលតាមរូបភាពកាមេរ៉ាសវត្ថិភាពជនរងគ្រោះស្នើលើដីចិញ្ចើមផ្លូវរថយន្តបើកលបឿនលឿនបើកពីទីខាងកើតតាមចិញ្ចើមផ្លូវមកបុកជនរងគ្រោះតែម្ដងបោកបາງហោះខ្ទាលចំងាយជាង10ម៉ែត្រហើយបញ្ខំលបឿនយ៉ាងលឿនទៅមុខគ្មានរេរចង្កូតអ្វីទេ ចំណុចទី2បូកហើយបើករត់កိတ်មិនទៅខុសត្រូវចំណុចទី3បើតាមការស្រាវជ្រាវបឋមជនសង្ស័យបើករត់យន្តពីទៅសល់ខាងលិចទៅកើតតំនងជាឃើញជនរងគ្រោះឈឺនៅលើចិញ្ចើមផ្លូវទៅបើករត់យន្តទៅមុខហុះប្រមាណចម្ងាយ100ម៉ែត្រក៏បង្អន់លម្អឿនរត់យន្តរួចបត់ត្រឡប់មកក្រៅវិញរួចបើករត់យន្តយ៉ាងលឿនតម្រង់មកបូក ក្រុមរងគ្រោះតែម្ដងទៅបសម្តិកិច្ចដាក់ការសងសាយហើយត្រូវតែធ្វើការស្រាវជ្រាវរកសាក់សៃនៅកន្លែងកើតហេតុមុខសាក់សួរនិងសាច់ញាតជូនបងកមុខសាក់សួរនិងសួរជូនសងសាយដើម្បីកសាងសំណុំរឿងបញ្ជូនទៅលោកស្នងការຈັດការបន្តលទ្ធផលយានានោះសូមរងចាំការសាក់សួរនិងស្រាវជ្រាវបន្តទៀតសិនបច្ចុប្បន្នជូនក្រុមគ្រូកំពុងសម្រាប់ជាបានៅមង្គលទី8កាម៉េត្រីទីនីភ្នំពេញបានធូររសារបន្តិច ហើយគ្រូពេទ្យសង្ឃឹមថារួចផុតពីគ្រោះថ្នាក់ដល់អាយុជីវិតហើយ